លោកអូប្រាញ់តើយើងចូលទៅពិនិត្យមើលទេវេវូអឺសវនាការនេះពិតជាធំមែនគ្រាន់តែចាស់ទ្រុតទ្រោមបន្តិចហើយហឹមលោកមើលគ្រប់កន្លែងសុទ្ធតែធូលីដីហើយអាយ៉ាមើលតុកមួយនេះចុះបានបាយបាក់ខ្ទេចទីអស់ទៅហើយនេះហៅថាមុននឹងធ្វើការត្រូវរៀបចំសម្ភារៈចង់គ្រប់គ្រងឲ្យបានល្អអញ្ចឹងសវនាការរបស់សាលាស្រុកគួរតែរៀបចំឲ្យឈានដល់កម្រិតកំពូលគឺគោលដៅកាយ5មិនអញ្ចឹងហ៎លោកថាត្រូវទេគាត់ទៅសុកយកក្បាលកំបិតឆ្កែចេញមកអូអីមកលោកខ្ញុំភ័យខ្លាំងណាស់មិនបានទេខ្ញុំត្រូវតែនិញតិចទៅបាទទីនេះមិនអាចសម្រាប់បានទេលោកប្រាញ់មិនអាចទេអោះអូត្រូវលោកអបរាជអើលោកម្ចាស់ទូមកក៏ពួកលោកមកដល់ទីនេះខ្ញុំនោះអាយ៉ាលោកប្រាជ្ញលោកមកចង់ពេលឡងណាលោកមើលសាលាស្រុករបស់ពួកយើងចុះស្អីគេសាលាស្រុកពួកលោកទីនេះមិនអាចធ្វើសាលាស្រុករបស់ពួកលោកទេនេះចុះហេតុអីព្រោះតែហ៎ទៅទៅវិញគឺមិនបានអឺតែទីនេះទៅដូចជាសាលាស្រុកហើយមុននេះគឺផ្ទះដែលលោកចាញ់ឲ្យពួកខ្ញុំនោះដូចជាបន្ទប់ទឹកសាធារណៈខ្ញុំនៅធ្វើឆ្កែមួយក្បាលជួអាចនៅខាងក្នុងអាយ៉ាលអបរាយលោកមានចិត្តមួយចង់ឲ្យពួកខ្ញុំស្ងប់ចិត្តធ្វើជាវាយស្រុកឲ្យចិត្តមួយមិនចង់ឲ្យពួកខ្ញុំនៅក្នុងសាលាស្រុកបំរើការងារល្អលោកឲ្យពួកខ្ញុំធ្វើការយ៉ាងម៉េចទៅល្អអាយ៉ាខ្ញុំគ្រាន់តែបដោះអសន្នឲ្យពួកលោកនៅទីនោះលំបាកបន្តិចឲ្យថ្ងៃក្រោយចាំជួយរៀបចំឲ្យពួកលោកអញ្ចឹងពីនេះខ្ញុំសុខចិត្តលំបាកនៅទីនេះចុះនៅទីនេះគឺលំបាកដែរហើយមែនហើយអបរាយការពិតពួកខ្ញុំពីនេះសម្រេចចិត្តថានៅហើយសំលុបប្រាប់ការពិតឲ្យពួកខ្ញុំដឹងមកអឺនេះកាពុតបាត់កាពុតស្អីអេអេអពទុយទៅវិញគឺពួកលោកមុនក្រោយមកធ្វើទេលោកអបរាជនេះទីប្រឹក្សាអីលោកមិនចេះទាំងពីរកាពុតក្នុងសាលាស្រុកនេះមានអាកម្មស្អីទៅអត់មានអាកម្មងអីទេលោកអបរាជគាត់ចាំវិញតើមែនហើយងាយហើយក្នុងផ្ទះខ្ញុំមានកិច្ចការទៀតអញ្ចឹងជូនពរលោកម្ចាស់ទាំងពីរនៅផ្ទះថ្មីបានសុខសាន្តចុះអរគុណសម្ដីលោកលាលាដឹងយូរហើយលោកមិនចេះនិយាយអេលោកទៅសួរទៀតខ្ញុំចូលចិត្តអរលោកបងប្អូនចាប់ពីនេះទៅស្លាស្រលរៀងពួកយើងចាប់ដើមបោសសាជាថ្មីហើយសូមទាំងអស់គ្នាជួយគាំទ្រមានអញ្ញុតិធម៌មកប្រឹងចុះខ្ញុំប្រកាសជារងយុទ្ធធម៌ឲ្យទាំងអស់គ្នាមិនខានទេអរគុណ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 មែនហើយទីនេះក្រែងលោកអូប្រាច់បាត់ហើយមែនទេមែនហើយមិនអាចជឿបានទេមែនហើយមិនក្រែងនឹងច្បាយស្រុកប្រមាណអ្នករត់បាត់ហើយមិនដឹងថាលោកម្ចាស់ទូនិងលោកម្ចាស់ម៉ៃនេះអាចទ្រាំបានយូរប៉ុណ្ណាទេបើតាមចាំមួយយ៉ាងចឹងអូលោកសង្ឃឹមពេកហើយតាមខ្ញុំមើលគឺពួកគេទ្រាំបានប្រមាណមិនបាន5ថ្ងៃទេអឺខ្ញុំថាពួកគេប្រហែលជាត្រូវនៅក្នុងនោះអស់មួយជីវិតហើយណាមានន័យថាម៉េចទៅតិចលោមានគ្រោះថ្នាក់អីកើតឡើងមិនអាចមានជីវិតរស់ទៀតមែនហើយឥឡូវស្លាយស្រុកចេះការប៉ັດគ្រួសារអ្នកមានមួយតកូលហ្វុង20ឆ្នាំមុនមានខេតកម្មកាត់ឡើងដែលស្លាប់ទាំងវេទនាអ្ហ៎យ៉ាមិនដឹងដូចជាឈ
ប់លោកមានជំងឺអ្ហ៎ថែបរិយាកាសស័ក្តិសិទ្ធណាបន្តទៀតទៅអត់នោះមានយប់មួយមេឃងឹតខ្លាំងក្នុងផ្ទះសំណាក់ជីវិត20នាក់ត្រូវបានស្លាប់ទាំងអស់អាចនិយាយថាហើយមេឃមិនលឺហើយដីមិនស័ក្តិសិទ្ធស្ថានភាពពេលនោះអាចនិយាយថាត្រូវស្លាប់ទាំងអស់ឈាមហូរខ្លាចតែជាទន្លេបំរា6នាក់ព្រមទាំងឆ្មា18ក្បាលក្នុងមួយយប់ត្រូវសម្លាប់ទាំងអស់កំបិតផ្ដាច់ជីវិតគ្មានអ្នកណារត់រួចទេការបាត់ជីវិត25នោះគឺសិទ្ធិម្នាក់និងអ្នកបំរា6នាក់នៅមានឆ្កែ18ក្បាលមែនហើយផ្ទុយទៅវិញខ្ញុំហាមពួកលោកកុំនៅទីនេះអីជៀសវាងជួបគ្រោះថ្នាក់អឺលោកទៅទេខ្ញុំភ័យទន់ជើងខ្ញុំដើមរួចទេខ្ញុំញ៉ាំបាយរួចចាំទៅអេពេលនេះឲ្យពួកលោកដែរសាច់ចេញទៀតអ្នកដែលហាត់គុណគឺមិនអាចខ្លាចខ្មោចមិនអាចខ្លាចខ្មោចបានមកឈប់លេងឈប់លេងទៅឈប់លេងទៅបាទអើយមានន័យថាខ្ញុំនិយាយពួកលោកមិនជឿទេមិនមែនពួកខ្ញុំមិនជឿនៅនាងទេនៅនាងចាគ្រាន់តែលើលោកនេះមិនដឹងអាចមានខ្មោចយ៉ាងណាមកឡងទៅមែនហើយបើសិនជាមាននោះនាងហៅគេចេញមកជួយពួកខ្ញុំអេខ្ញុំជើញបានមិនស្ដាប់សម្ដីចាស់ប្រកាសជាខាតបានខ្ញុំទៅវិញហើយខ្ញុំប្រាប់ពួកលោកថ្ងៃក្រោយមានរឿងអីទៅនាងចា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 អូយលេងជ្រុលពេកតែដឹងអូខ្ញុំទោះមិនបានក៏ពិតខ្ញុំក៏ដូចគ្នាអូអូគួរខ្លាចអូណែណដបសេរត់ភៀសខ្លួន20សែនស្លាប់វេទនីអូម៉ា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 ចាក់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 ស្លាប់វេទនីខ្ញុំចាក់ដបសេស្លាប់វេទនីខ្ញុំចាក់ដបសេស្លាប់វេទនីស្លាប់វេទនីចាក់ចាក់
កុំភ្លេចឆាប់សម្រាកលីហើយអូមកចាក់ទៀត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 អើកុំដើមទៀតមើលអីលោកនៅនិយាយស្អីទៀតអូយមិនក៏មនុស្សច្រើនយ៉ាងនេះពួកលោកមានរឿងអយុត្តិធម៌អីឆាប់និយាយភ្លាមមកអើយមកចេះតោះតោះវិញវិញមានន័យថាម៉េចថាខ្ញុំស្អាតណាស់ស្អាតស្អាតនេះមិនដូចជាប្រុសស្អាតអក្រក់សឹងស្លាប់ប្រហែលជាងមកខុសទេចេះដឹកមែនញាខ្ញុំទេអាយ៉ាសាឡាស្រុកនេះពិតមែនកំណត់រួចហើយតែលំមិនរបស់ជុំវិញចាស់ទៅជាបានមានអត់ទៅហើយពិតជាត្រូវជួចជុលបន្តិចហើយទៅបានប្រកបហើយនៅមានទៀតនៅខាងនោះគឺគួរតែមានអ្នកឈរខ្លះហើយសន្តិសុខដែលមានធំស្រេចវើវូហើយមានធំប្រហែលត្រង់នេះដាក់ផ្លាកមួយសរសេរសច្ចៈត្រឹមត្រូវអឺត្រូវទេសរសេរមន្ត្រីត្រឹមត្រូវវិញបែបនេះគឺល្អខ្លាំងណាស់នឹងទេយោនៅមានទៀតនៅខាងនោះគឺដើមឈើអស់នោះអានឹងរបងទាំងអស់គឺគួរតែរៀបចំបន្តិចទៅរកអ្នកបម្រើ4 10អ្នកមករៀបចំបោសសម្អាតឲ្យទីនោះទៅស្អាតមែនណាត្រូវតែរៀបចំកាត់កាត់ឲ្យត្រង់ដូចសក់របស់លោកត្រូវគ្រាន់តែមានសំណួរមួយប៉ុណ្ណោះអូប្រាក់អេម៉ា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 អូនឹងកាត់កម្លាំងកម្លាំងមួយសម្រាប់បងប្អូនគុកម៉ែអាសាពួកយើងកម្មវិធីពិសេសមួយនៅក្នុងថ្ងៃនេះអឺមកមកបងប្អូនកម្មវិធីនេះអស្ចារ្យណាស់លោកម្ចាស់ម៉ែមិនដឹងថាលោកធ្លាប់ឬទេធ្វើបនដាក់ទៀនមួយអសននេះទេធ្លាប់ឬតែមិនធ្លាប់ធ្វើហើយយកថ្មីថ្មីនេះលោកប្រកាសជាមិនស្រួលខ្លួនហើយថាលោកនិយាយបែបនេះខ្ញុំពិតជាមិនដឹងថាតើមកពីហេតុអីដែរទេនឹងអាចមកពីហូបចុកទេដឹងអើយលោកពិតជាល្ងងពេកហើយអូពីបរទេសនិយាយថាជួបរឿងមិនល្អកើតឡើងហើយអូថាពិតជាមិនចង់ខកពួកយើងផងខ្លួនយូរពេកចេញមកមិនបានទៅធ្វើមិនស្រួលខ្លួននឹងទេហើយយ៉ាងថ្ងៃនេះទាំងអស់គ្នាមានសំណាងហើយព្រោះខ្ញុំមករៀបចំដាក់ទៀនសាទើបមិនបាច់9 ក៏មិន98អីដែរឲ្យតែ18គឺបានហើយអាយុ100នំដល់ផ្ទះណាដាក់អាយុ100គឺអាយុវិញទាំងអស់គ្នាអឺអូយចាំមែនហើយពួកយើងហ៎មែនហើយចាំអីចោះអូអឺអូប្រាប់ឲ្យកម្រិតរបស់លោកគឺមិនអាចទៅរួចទេឥឡូវនេះអ្នកបោកប្រាស់មានច្រើនណាស់អ្នកល្ងងក៏មិនចាញ់បោកយើងដែរហើយចុះពួកយើងធ្វើយ៉ាងម៉េចទៅវាតែធ្វើឲ្យអាណិតធ្វើឲ្យអាណិតហ៎ស្មៃស្មៃនេះលោកមានសញ្ញាស្លាប់ហើយណាអត់ទេអញ្ចឹងលោកមានជំងឺអត់សង្ឃឹមទេអត់មានមកចុះសងសងវ័យគ្មានរបស់លោករៀបការអ្នកថ្មីឲ្យមែនទេខ្ញុំអត់ធ្លាប់មានសងសាទេអើយបើចុះលោកមានទេបើសិនតែខ្ញុំមាននោះខ្ញុំរៀបការយូរហើយយោមើលយូរមែនហើយលោកគឺជាអ្នករៀនសូត្របែបណាលោកនិពន្ធរឿងចាញ់បោខ្ញុំអ្នកសម្ដែងអេរឿងរបស់ខ្ញុំខកខ្ញុំមិនធ្វើទេមិនបានទេតើលោកប៉ិនមិនប៉ិតលោកយកជីវិតមកសម្ដែងបែបនេះហ៎ប៉ិនដៃក្បាលលោកអីនេះគឺជាឈាមមែនទេប៉ិនមែនណាអាដល់ទៅដល់ទៅអឺយកតាប៉ែទៅហ៎ហ៎ហ៎មានគេឲ្យប្រាក់យកទៅទិញថ្នាំកាន់ធ្វើមិនសុខភាពល្អអូឈាមទៀតអូឈាមអ
អួតមិនជាទឹកដោះទេស្មានថាមានគឺមានអីអាយ៉ាតកែសាច់ជ្រូកលោកមើលមើលអាចាយ៉ាចាយ៉ាចាយ៉ាអូអើលោកកុំកូនអួតបលាក់សាច់ជ្រូកគេឲ្យគេរស់ស៊ីយ៉ាងម៉េចទៅតកែដាក់ទៀនតិចមកខ្ញុំនឹងគេចេញអើអើកូនកូនអើកូនកូនកូនរ៉ោរ៉ោយ៉ាងម៉េចដែរមេទីទេអូគូសអើចុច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 កុំខ្ជិះទឹកទៅដល់ហាងស្រាខាងនោះចាំអួតទៀតទៅអត់តោះអើមកជួយជួយអើអត់មានរំរួយទេអាកូនអាកូនអេតាកែមកអោយតិចទៀតយ៉ាងម៉េចហ៎តិចទៀតមកអាយ៉ាអូលោកប្រាជ្ញាលោកប្រាជ្ញាលោកប្រាជ្ញាអាយ៉ាលោកប្រាជ្ញាលោកប្រាជ្ញាលោកបច្ចាទូលោកបច្ចាបាយពួកលោកតាំងពីមកមិនចាំពេលទេខ្ញុំគឺថាទៅសម្ដាមិនរំខានពេលលោកយូទេលោកមើលទៅបជារៀនទាំងអស់គឺទាំងអស់គ្នាដែលសាខាប្រជាព្រោះតែសុខភាពល្អអាចលោកប្រាជ្ញាវិញនោះហ៎អូបានអរគុណពួកលោកអូបងៗអរគុណអបរាជយកចិត្តទុកដាក់ខ្ញុំអេលោកមែនណាលោកចំណាយបន្តិចបាទព្រះនេះក៏បឋមឲ្យគេបាទអើយខ្ញុំក៏អាយុច្រើនហើយនៅសល់ពេលមិនច្រើនដែរលោកអបរាជមើលមុខលោកឡើងក្រហមទៅហើយនិយាយមានចិត្តស្មោះទេលោកមើលគេទៅអូនេះត្រូវបន្ទោសពួកលោកខ្លួនឯងហើយដែលដាក់ឲ្យពួកលោកទៅនៅក្នុងស្លាស្រុកនោះអឺនេះមានអីតាក់ទងជាមួយក្នុងស្លាប៉ុន្តែមែនហើយការបន្ទោសពួកយើងត្រូវការជួយជុលស្លាស្រុកគិតថាក៏សាស្លាស្រុករីឲ្យមានការរីកចម្រើនកាន់តែល្អទៅមុខទៀតថាល្អប្រាជ្ញអូយអូអាចោគុណិតរបស់លោកគឺនិយាយប៉ុន្តែណាអើល្អប្រាជ្ញល្អប្រាជ្ញល្អប្រាជ្ញលោកជឿខ្ញុំស្រាប់តែពេញខ្លួនអត់មានកម្លាំងវិលមុខគ្រាខ្ញុំទៅស្រាប់តែវិលមុខអើមិនដឹងមិនដឹងទេល្អប្រាជ្ញតតតល្អប្រាជ្ញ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 លោកបរាយធ្វើតែដឹងអូបែបនេះបជារៀងអត់នេះគឺបណ្ឌិតលោកលោកទេលោកទៅចាត់ការពួកគេឲ្យខ្ញុំទៅតាមលោកត្រូវតស៊ូលោកបរាយពីនេះមិនក៏រត់លឿនយ៉ាងនេះណោះមួយយុជិត80ទៅហើយម្នាក់ទៀតក៏អួតឈាមរហូតហើយពិតជាចំឡែកអឺឈាមមកម៉ាប់ហ៎អាយ៉ាអឺព្រះរមខ្ញុំអាយមកយាថាមកយាថាអាយ៉ាលោកមិនស្លាប់ទេកុំស្លាប់អីថ្ងៃនេះខ្ញុំជាចៅហ្វាយស្រុកអត់មានខ្ញុំអនុញ្ញាតលោកមិនឲ្យស្លាប់បែបនេះបានទេមិនឲ្យស្លាប់ទេកុំស្លាប់អីតែនេះខ្ញុំជាចៅហ្វាយស្រុកអត់មានខ្ញុំអនុញ្ញាតលោកមិនឲ្យស្លាប់បែបនេះទេម្យ៉ាងទៀតមនុស្សលំបាកវេទនីពាក់កណ្ដាលជីវិតហើយលំបាកណាស់ត្រង់តែថ្ងៃជិតស្លាប់ត្រូវរៀបចំរៀបចំបន្តិចទេពួកយើងទៅគេសាគ្នាសិនយកគ្នាសិនហ៎យកគ្នាសិនទៅណាលោកដឹងខ្លួនហើយដល់ណាដល់ណាម្យ៉ាងទៀតលោកកុំកំរើកខ្ញុំនិយាយហើយកុំកំរើកខ្ញុំមិនឲ្យសាក់សុខរបស់លោកនៅកណ្ដាលផ្លូវទេតែនេះគឺឲ្យខូចបរិស្ថានរបស់គេអស់ហើយហ៎បងអើយ
ទុកចិត្តចឹងសរុបទៅខ្ញុំមិនឲ្យលោកស្គាល់នៅទីនេះទេខ្ញុំនៅមិនបានរៀបចំសាកសពរបស់លោកម្នាក់នោះមិនមានរឡៃទេបើគាត់ជាមិនឲ្យលោកស្លាប់ទេណាគាត់ជាជាបានគេដល់ថាគេស្លាប់ហើយគេមកទាសងជីវិតអ្ហ៎លោកកុំស្លាប់លោកកុំស្លាប់លោកធ្វើអីខ្ញុំជួយសង្គ្រោះជួយសង្គ្រោះលោកធ្វើឃាតទេដល់ជួយសង្គ្រោះលោកជាគ្រូពេទ្យប្រកាសហើយលើកម្នាក់នេះចូលក្នុងទៅអាយ៉ាម៉ាប់មើលតែលោកពិតជាសំណាងណាស់ចេះមកដួលនៅមុខពេទ្យអញ្ចឹងកើតសម្ដងលោកដូនតា8ក្រឡាក្រឡាក្រឡាអាយ៉ាអូមែនហើយមែនហើយតើលោកត្រូវការមើលអ្នកជំងឺទេពួកខ្ញុំឥឡូវនេះចូលភៀសហើយសុខភាពជំរឹងមកមិនបាញ់មើលទេអាយ៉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 ាអូយធំប៉ុណ្ណឹងហើយខ្លួនឯងក៏មិនចេះប្រយ័ត្នដែរម៉ាដល់ទៅម៉ាទៅទៅអេអាយ៉ាអឺអឺជាប្រាប់លោកប្រយ័ត្នបន្តិចលោកចេះតែមិនព្រមស្ដាប់ទូអីយ៉ាងអូទូអីយ៉ាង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 អូអូហើយអីលោកវាយខ្ញុំអាយខ្ញុំខំតែភ័យស្មានថាលោកធ្វើពុតស្លាប់អាយ៉ាមិនអាចទេខ្ញុំឈឺណាស់អឺអូអូយ៉ាអូអឺជាហើយអ្នកមានគុណលោកជួយខ្ញុំទៀតហើយអឺមែនហើយខ្ញុំពិតជាចំណាយកម្លាំងបន្តិចទេអូប៉ុន្តែធម្មតាបានជួយជីវិតលោកឲ្យរស់ឡើងវិញរបួសក្នុងងាយស្រួលទេសំខាន់គឺរបួសខាងក្រៅអូត្រង់នឹងខួរក្បាលហើយមិនស្រួលព្យាបាលប្រមាណទេត្រូវបន្តទូអ៊ីហកនោះហ៎អឺដាគេគេទៅរកលោកតាខ្ញុំហ៎អឺទៅតើតើរកលោកអបរាជធានណាអូពេទ្យព្យាបាលរបស់គ្រូពេទ្យនៅក្នុងសំណាក់លោកអបរាជរឿងគឺអញ្ចឹងទេព្រោះលោកអបរាជនោះអាយុគាត់ពិតជាចាស់ពេកហើយដូច្នេះសុខភាពអត់សូវល្អដូច្នេះអញ្ចឹងខ្ញុំមកព្យាបាលធ្វើជាគ្រូពេទ្យតើខ្លួនរបស់គាត់អូអញ្ចឹងជាសម្ដាងខ្ញុំហើយអាចបានគ្រូពេទ្យផ្ទាល់ខ្លួនរបស់លោកអបរាជមកព្យាបាលជំងឺខ្ញុំមើលអញ្ចឹងតើថ្នាំផ្ដល់ជំងឺជាហើយប៉ុន្តែផឹកថ្នាំលោករួចហើយរបួសខ្ញុំគឺពិតជាបានហើយគ្រាន់តែពេលខ្លះគឺពេលខ្លះតែតែក្អួតអូឈាមចេញមកអអនេះអអម៉ាអូហ៎អើខ្ញុំពិនិត្យឲ្យលោកដឹងទៀតអូអូអូអ្នកប្រមៃខ្ញុំអត់ពិនិត្យជីបចោលឲ្យលោកហើយឃើញថាជីបចោលលោកដើមហ្នឹងមើលទៅព្យាបាល7 8ថ្ងៃអូចឹងល្អហើយហើយនេះចង់ថានៅសល់2 3នៅសល់2 3មិនទាន់ជាអាអាក៏ត្រូវដែរគឺនៅសល់2 3ពីបាទអញ្ចឹងខ្ញុំពិនិត្យ
មើលជំងឺក្អួតឈាមរបស់លោកចាស់អូអូបាក់ខាងថ្មីលោកណាអឺបាទបាទអរគុណអ្នកមានគុណអឺប្រាថ្នានេះហើយធានាថាជំងឺលោកក្រៅពីព្យាបាលជំងឺនៅអាចសុខភាពរឹងមាំចង់ខ្លាំងដូចខ្លាគឺមិនពិបាកគឺលោកអាចខ្លាំងជាងខ្លាអ្ហ៎លោកធ្វើអីហ្នឹងលោកស្គៀបមាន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 ហ៎មានមានមានពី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 អាយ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 អីងាប់ហើយងាប់ហើយអឺងាប់ហើយងាប់ហើយងាប់អស់អីហើយអស់អីហើយអីអីអត់អាអាអាយីអើអាអីកុំចោលកុំចោលកុំចោលមកកុំចោលអឺអូនេះនេះឬក៏លោកជាអាអីកុំចោលមកកុំចោលអូអឺអ្នកលៀងមកអីទេអ្ហាឆាប់បើកភ្នែកខ្ញុំនឹងលុកនឹងខ្លួនហើយកុំធ្វើពុតទៀតអូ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 យអូយហេតុអីក៏នាងប្រើកម្លាំងខ្លាំងបែបលោកនំទឹកដាក់ខ្លួនប្រាប់មកតើហេតុអីស្រាប់តែស្រែកខ្លាំងខ្លាំងចង់ធ្វើបាបអ្នកនាងខ្ញុំនេះអយុធធនណាបាញ់មកខ្ញុំជួយចាប់ពីពីងឲ្យគេទេហើយខ្ញុំមិនដឹងអ្នកមានគុណជាមនុស្សស្រីហីលោកអខ្ញុំខ្លាចខ្លាចមានមុខណាចេញក្រៅអូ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 លោកចាត់ទុកថាខ្ញុំសុំទោសដោយចិត្តស្មោះយករបស់មានតម្លៃរបស់ខ្ញុំលើកទី1ឲ្យនាងអើរៀបការនឹងនាងអើយលោកកុំសង្ឃឹមកុំសង្ឃឹមអីសោះចាំមើលលោកយកល្អខ្វេះភ្នែកតាពីចេញមកຕົកថាសុំទោសចុះអេនេះមិនត្រូវបន្ទោសខ្ញុំទេស្រីម្នាក់ដែលត្រឹមត្រូវមិនអាចតែងខ្លួនជាមនុស្សប្រុសតែងខ្លួនជាគ្រូពេទ្យបន្លំឈ្មោះព្យាបាលជំងឺបោកប្រាស់កាមពិតខ្ញុំអត់មានបោកប្រាស់ទេខ្ញុំពិតជាគ្រូពេទ្យត្រឹមត្រូវលោកគ្រូខ្ញុំប្រហែលនេះសត្វតែគ្រូពេទ្យលួងក្នុងវាំងអូគាត់ហេតុអីក៏ចង់បន្លំខ្លួនធ្វើជាប្រុសខ្ញុំហ៊ូហើយប៉ុន្មានខ្ញុំចេះវិជ្ជាពេទ្យប៉ុន្តែពួកគេមិនព្រមឲ្យខ្ញុំព្យាបាលអត់មានវិជ្ជាបាយខ្ញុំមានតែតែងខ្លួនជាមនុស្សប្រុសអ្នកណាទៅដឹងថ្ងៃទី1តែងខ្លួនជាគ្រូពេទ្យក៏បានជួបនឹងលោកបានជួបនឹងលោកនឹងណាអ៊ូអ៊ូបើអូនាងចង់ថានាងគឺជាគ្រូពេទ្យរបស់លោកអុបរាជឬក៏លោកអុបរាជក៏មិនដឹងដែរការប៉ាត់គាត់បានដឹងយូរហើយអូបានហើយបានហើយការប៉ាត់ឋានៈប៉ាត់របស់ខ្ញុំជាចៅស្រីអុបរាធានអូការពីនៅតូចខ្ញុំនៅជាមួយលោកតាគាត់ធ្វើបត្រីនៅរាជធានីពេលនៅតូចសុខភាពខ្ញុំទន់ខ្សោយ
ពេទ្យលោកនៅក្នុងរាជវាំងឧស្សាហ៍ព្យាបាលខ្ញុំយូរយូរទៅខ្ញុំក៏រៀនចេះវិជ្ជាពេទ្យមានចំណុចចិត្តខាងព្យាបាលជំងឺដូច្នេះក៏សម្រេចចិត្តថ្ងៃក្រោយត្រូវដើរព្យាបាលជួយមនុស្សលោករហូតដល់3ខែមុនលោកតាខ្ញុំចូលនិវត្តន៍នៅស្រុកទៅខ្ញុំតាមគាត់ត្រឡប់មកស្រុកកំណើតវិញអូប្រកាសពុតគូចុកទេណែបាទបានជាខ្ញុំប្រាប់លោកការពិតអស់ហើយអបអញមិញលោកខ្ញុំរឿងលោកបង្កប់បីនឹងខ្ញុំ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 ក៏មិនដឹងដើរទៀតដែរអូអឺលោកមិនឲ្យខ្ញុំជាបាត់ជំងឺឲ្យលោកទេអូអូខ្ញុំបាត់មានកម្រិតនេះទេសូមតែនាងកុំបារម្ភទៀតអីលោកដឹងថាលោកយកជីវិតមកលេងសើចទេហ៎អូអូហេតុអីហេតុអីហើយដំណាក់ការដែលព្យាបាលជំងឺដូគ្រូពេទ្យព្យាបាលມັນខុសពីយកកងតុបទៅពីវាយគ្នាស្រាប់តដោមេតំត្រូវដឹងថាមានគ្រោះថ្នាក់បណ្ណាដឹងទេអូឥឡូវលោកតំណេអត់មានការងារធ្វើត្រឹមតែក្អួតឈាមបន្តិចបាទសិនលោកមិនជឿខ្ញុំទៀតគ្រូពេទ្យដែលមិនដឹងមកពីណានោះមិនដឹងថាអាចព្យាបាលលោកឬក៏អាចយ៉ាងម៉េចលោកកុំបន្លាយខ្ញុំហ៎អឺអាចដាច់សរសៃដាច់សរសៃទាំងអស់អូបាទធន់ធូរសរសៃជីវិតត្រូវដាច់អស់ចង់ខ្លាចការខ្លួនចង់រស់ក៏រស់មិនបានចង់ស្លាប់ក៏ស្លាប់មិនបានចង់ស្លាប់ក៏ពិបាកចង់រស់ក៏អឺអ្នកមានគុណខ្ញុំសូមវល់ត្រូវតែជួយខ្ញុំអ្នកជួយខ្ញុំអញ្ចឹងបានចំពោះជំងឺឯលោកអួតឈាមខ្ញុំបាក់ថ្នាំឯលោកសាច់ថ្មីផឹកថ្នាំនេះរួចធានាថាលោកនឹងឆាប់បានជាយោបានយកដល់ដៃហើយខ្ញុំមានអារម្មណ៍ជំងឺខ្ញុំគឺបានជាពាក់កណ្ដាលហើយខ្ញុំប្រយ័ត្នទៅទិញថ្នាំអឺអឺនិយាយទៅនាងតែខ្លួនប្រុសរត់តែស្អាតណាស់អឺអ្នកនាងអ្នកនាងខ្ញុំមើលគេជំងឺក្នុងខួរក្បាលធ្ងន់ជាងលើខ្លួនទៅទៀតថកែលោកចាំមកខ្ញុំមើលសម្បត្តិថ្នាំនេះនៅតែមានបញ្ហាមានបញ្ហាអីខ្ញុំប្រាប់លោកអ្នកដែលចេញសម្បត្តិថ្នាំនេះជាចៅស្រីរបស់លោកឧបរាជគឺអ្នកនាងធៀនណាអ្នកនាងធៀនអោះខ្ញុំដឹងហើយគ្រាន់តែមើលអសខ្ញុំដឹងហើយដោយសារតែនាងធានដូច្នេះទើបមានបញ្ហាណាពុតបែរមែនហើយមនុស្សធម្មតាខ្ញុំមិនប្រាប់គេទេឬក៏ផឹកហើយអាចក្អួតឈាមអត់ទេបើអត់នោះគឺអត់អីទេបែរទេហ៎ឆាប់សំស្នាមមកឲ្យលឿនឡើងសំបបសំមកនេះនេះគឺលោកនិយាយទេអើអើយស្ទុយទៅវិញលោកនៅផ្ទះនោះក៏រស់មិនបានប្រហែលថ្ងៃណាអត់ការតការលោកនិយាយពិសីអោះអត់ទេអត់ទេគឺចេះទេលោកម្ចាស់ម៉ៃថ្មីថ្មីនេះសាលាស្រុកមានរឿងប្លែកប្លែកទេអូលោកចង់សួរតើមានខ្មោចអុកលុកមែនទេអោះអឺលោកបើប្រែកធំធំមកចង្វាយស្រុកដូចជាខ្ញុំនេះមានកម្លាំងចំហាយខ្លាំងបែបនេះមានខ្មោចចេញមកខ្ញុំត្រូវបំភ័យស្រុកដែរអោះមែនមែនមែនលោកនិយាយត្រូវខ្ញុំយកថ្នាំជូនលោកណាលឺលឺឡោះបាទ
ខ្ញុំមិនជឿថាមានខ្មោចទេខ្ញុំទៅមិនជឿមានខ្មោចខ្ញុំជឿថាលោកសុកសិតជឿនោះខ្ញុំសុកចិត្តជឿថាខ្មោចអស់នោះចិត្តតែធ្វើបាបពួកដែលខួរក្បាលល្ងងមនុស្សដែលដៃជើងធំធំខ្លួនប្រាំធាត់ហួសមៀតបើសិនជាយើងច្បាស់ទៅគឺជំនួសដោយលោកខ្ញុំមន្ត្រីឡើងតម្ដែងខ្លាំងដូចជាភ្លើងឆេះមិនដឹងថាខ្លាំងប្រមាណទេមានខ្មោចខ្ញុំគប់តាមច័ន្ទងាប់បាត់ហើយហ៎ណ៎ណ៎ណ៎កន្លែងនោះអើយលោកអ៊ីខ្លួនដែលការពុតគឺអត់មានសម្លេងអីទេលោកសម្លាប់អ៊ីសឹងយាននោះរួចហើយធ្វើជាចវាយស្រុកខ្ញុំរៀនខ្លួនណាខ្ញុំសាសំអ្វីហៅថាជួបអ្នកណាសម្លាប់អ្នកណាជួបព្រះសម្លាប់ព្រះខ្ញុំអីលោកបបើសារសុខធំទាំងមូលហើយឥឡូវនេះសល់តែកំបិតបន្លែមួយនេះទេប្រើប្រយ័ត្នបន្តិចទៅរមើលរមើលអាយ៉ាប្រើប្រយ័ត្នបន្តិចកំបិតកំបិតគឺវាតែមួយនេះទេណាការពុតសារស្រុកពួកយើងចាស់រដ្ឋណានេះណោះជាខ្មោចក៏មកដែរនៅនិយាយទៀតឥឡូវប្រញាប់រកមធ្យោបាយរកប្រាក់ឲ្យបានច្រើនខ្ញុំនឹកឃើញមធ្យោបាយយូរហើយតាបើសិនជាលោករកប្រាក់បានច្រើនបែរណាលោកនិយាយអីក៏បានគឺលោកនិយាយទេណាអញ្ចឹងក៏បានបើខ្ញុំរកប្រាក់មិនបានទេនោះអញ្ចឹងលោកនិយាយស្អីក៏បានដែរអូបានជាសម្ដីចេញមកមិនត្រូវប្រកែកលោកមិនមែនចង់ឲ្យខ្ញុំទៅលួចបញ្ជីនោះទេហើយយកពីដើមមកធ្លាប់គេនិយាយថាអ្នកក្លាហានផ្លន់ដែលមានជួយអ្នកក្រជារឿងដែលមានកិត្តិយសណារឿងដែលលួចមន់ចាប់ឆ្កែខ្ញុំមិនចេះធ្វើទេចង់ធ្វើខ្លួនឯងទេរឿងលួចមន់ចាប់ឆ្កែនោះពួកយើងប្រកាសជាមិនធ្វើទេនេះគឺក្រំតាបើសិនជាមនុស្សអាចជួយប្រជារាស្ត្របានតែក្តីសុខហើយគេមិនព្រមធ្វើនោះអត់ថាវាស័ក្តិសមដែរទេទុកតែស័ក្តិសមតែទឹកចិត្តទៅរួចទេគួរតែជួយហ៎បកការខ្ញុំមិនមកខំនេះតែធ្វើរឿងដែលនាងមិនចង់ធ្វើទេគ្រាន់តែចូលទៅក្នុងសំណាក់អ៊ីលួយសភើបញ្ជីនោះនិយាយចំពោះនាងការពិតមិនពិបាកដោយលួយរបស់អ្វីទេដល់ពេលនោះចាំខ្ញុំឲ្យអ៊ីខុនយកប្រាក់ចេញមកនេះគេហៅថាជួយប្រជារាស្ត្រជួយដល់ប្រជារាស្ត្រចាំជាងយកប្រាក់ទាំងអស់នោះហើយមកសាងស្រុករីរាយទៅហាត់អីក៏យើងមិនធ្វើអេលោកម្ចាស់ទូខ្ញុំជាអ្នកចាប់សត្វព្រៃរឿងដែលធំអស្ចារ្យនេះប្រកាសជាត្រូវការលោកដែលជាមនុស្សអស្ចារ្យតែធ្វើហីបែរនេះខ្ញុំក៏ញ៉ាំរួចខ្ញុំតែមិនហីអញ្ចឹងណាមកតែអ្នកក្លាហានលួចមន់មានតែខ្ញុំធ្វើហើយខ្ញុំដកហើយថាគ្មាននរណាទុកចិត្តបានអូយអ
មែនណាមែនណាអូយណែនចាមិនកើតមកលោកនិយាយច្រើនយ៉ាងនេះបើខ្ញុំមិនមកតាសំទេម្យ៉ាងទៀតខ្ញុំក៏ដាច់គិតទៀតមនុស្សដូចជាអឺខុននេះគួរតែផ្ដាច់គេបន្តិចត្រូវទេខ្ញុំនឹងថានេះជាមនុស្សយល់ហានថាមកពួកយើងទៅរយុទ្ធធម៌ពេលណាចប់ហើយខ្ញុំជិះនាងទៅហូបបង្អែមមកឆ្ងាញ់យ៉ាងម៉េចដែរបានហើយខ្ញុំនិយាយច្រើនអីលឿនអើបាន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 អូជិះទៅកុំទៅអូនេះតិចតិចមកគំនោះគំមកកាត់មានសម្លេងអូយើងចាំតាមមើលតោះលោកតើមិនចាំខ្ញុំនៅរកបន្តមិនបានមិនបានខ្ញុំចង់នៅជាមួយនាងអេលោកនៅនំតាពិបាកទេយកល្អឆាប់តើមិនចាំចាំខ្ញុំអារម្មណ៍នាងខ្ញុំមិនអាចទប់នាងឲ្យនៅតែម្នាក់ឯងមិនគិតបានទេនេះនេះចាមិនយ៉ាងម៉េចហ្នឹងយល់អស់លោកតាចាមកខ្ញុំនិយាយហើយមិនទៅក៏មិនទៅហើយបើចង់ទៅពួកយើងទៅជាមួយគ្នាអើមិនក៏មកនឹងក៏ហមយ៉ាងនេះនេះនេះចាមិននេះចាអញ្ចឹងបានឲ្យត្រូវឆានតលឿនទៅហឺនឹងហូបអីខំទៅណាបងមិនចង់មកក្បួននេះហ្នឹងណាអាយសំលេងនេះនៅខាងណាអេអីសំលេងចេញមកពីខាងណាមិនហ្នឹងចេញមកខាងណាចេះមានចោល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 ចុះក៏ណៃយោសិតអត់បានការសុំតែចោក៏ចាប់មិនបានដែរហ៎ជូអ្ហ៎ណែណាគេ
មកវិញអីអីបាត់បោប្រមាណអលោកម្ចាស់ពួកយើងពួកយើងទៅពិនិត្យមើលទៅពិនិត្យមើលកូនល្អគិតលេងចេះគួរសមកូនល្អបាត់បោប្រមាណអ្ហាបាត់ប្រមាណកាត់ប្រាក់ខែពួកលោកប្រមាណអូកាត់ប្រាក់ខែពួកលោកសម្បីអីក៏កាត់ដែរបានលោកម្ចាស់ក៏ល្អដែរខ្ញុំឆ្លៀតឱកាសនេះចាត់ការទូអ៊ីងហឹងអាយ៉ាអាយ៉ានេះចៅនោះក៏អញ្ចឹងដែរមុនពេលដែលប្រាកំឡុងខ្លាំងដាក់ខ្ញុំគួរតែប្រាប់ខ្ញុំឲ្យដឹងមុនដែរឲ្យខ្ញុំបានត្រៀមខ្លួនជាមុនសិនហើយចេញលោកមកជើងនោះពុតជាទាត់ខ្ញុំហើយមានគ្រោះថ្នាក់ខ្ញុំស្លាប់បាត់បង់ជីវិតទៅនោះមហាមេងយើងមិនត្រូវបាត់បង់ធនធ្ងន់ទៅហើយទេអីអាយោឈឺណាស់ខ្ញុំឈឺខ្លាំងណាស់អាយោឈឺហេយ៉ាប់បាញ់ហើយហេជិតស្លាប់ហើយនៅលោកស្លាប់ហើយខ្ញុំក៏អាចបាត់ចិត្តទេយល់លោកចាប់អារម្មណ៍ខ្លួនឯងទៅកុំឲ្យគួរឈាមទៀតគួរចេះបើអាចលេបជួខ្លួនឯងបានណាអញ្ចឹងលោកចូលចិត្តបានហើយខ្ញុំប្រាប់លោកណាបើសិនបើយកផ្ទះទីប្រឹក្សាអីគឺមានចៅជោគក្នុងផ្ទះនោះហ៎តែចាំបានចៅទេអត់មានទេអាចមិនរកឃើញផោះតាំងអីទេក៏មានដែរអឺដូចនេះនិយាយហើយបើពេលនោះខ្ញុំដឹងគឺមិនដូចគ្នាឡើយហ៎មែនហើយមែនហើយមែនហើយអឺលោកបច្ចោះទាំងពីរអេលោកបរាជលោកមកហើយលោកបរាជអឺមែនហើយមែនហើយលោកបរាជតើយកប្រាក់មកឲ្យពួកខ្ញុំឲ្យវិញប្រាក់ស្អីអើប្រាក់ជួលជុលនោះអូរឿងនេះគឺខ្ញុំមកមើលមើលតើថ្មីថ្មីនេះកាងារក្នុងសាលាស្រុកយ៉ាងម៉េចទៅហើយសួរបន្តទៀតសួរទៀតទៅអាប្រាក់ដែលខ្ញុំជួចជុលថ្មីថ្មីនេះក្នុងសាលាស្រុកអត់មានរឿងអីទេណានៅសុខសบายទីមែនទេយ៉ាងអត់មែនទេគឺរឿងប្រាក់ជួចជុលបែរណាបែរណាអូទុំទុំស្គរហើយទុំស្គរហើយអត់ណាស់ណាស់ណាស់ហើយណាស់ណាស់ទុំស្គរកាប់ទៅប្រឹក្សាអីមិនដែរលោកបរាជធានលោកក៏នៅដែរលោកត្រូវតែរកជំនួយធំឲ្យខ្ញុំមិននៅតែទីប្រឹក្សាអីមានអយុធធម៌អីទៅលោកបច្ចៈទូជុំមិញផ្ទះខ្ញុំមានមហាចៅសមុទ្រ18អ្នកសម្រុកចូលដុតផ្លន់សម្លាប់សហអក្រក់ក្នុងព្រៃអត់មានច្បាប់ទេអីស្ដាយណាស់ខ្ញុំខកធ្វើបុណ្យដាក់ទានដល់ថ្ងៃបើមិនអញ្ចឹងខ្ញុំថ្ងៃនេះក៏អត់មានជីវិតដែរថ្ងៃនេះខ្ញុំមករយុទ្ធធរហើយហេមិនដល់ថ្នាក់នេះទេដឹងតើក៏ជាមានលោកម្ចាស់ទូលោកជាចៅហ្វាយស្រុកបាត់ជាសុខបីសិនឯសុខក្នុងស្រុកក៏គ្រប់គ្រងមិនបានណាលោកត្រាប់អាជារីអត់មានកំហុសខ្ញុំត្រូវគេធ្វើបាបហើយលោកបញ្ញាទូ
បើលោកគ្មានសមត្ថភាពគ្រប់គ្រងទេនោះមិននឹងលោកនៅមានមុខមាត់អីទទួលដំណែងជាចៅហ្វាយស្រុកទេអើនេះខ្ញុំលោកបរាជធានលោកថាតើសមហេតុផលវិញអាចោទីប្រឹក្សាអីលោកលោកម្ចាស់ទូមិនបាច់និយាយច្រើនសម្រាប់ខ្ញុំយុវិញបាត់បង់ទ្រព្យសម្បត្តិច្រើនរមដោះនេះអានេះនេះនេះអាយ៉ាលោកម្ចាស់ទូថ្ងៃនេះលោកត្រូវតែប្រាប់ខ្ញុំបញ្ច្បាស់ដល់អាចបំបីសំណុំរឿងបានទេអត់បំបីមិនបានលោកត្រូវចុះចេញពីទីនេះនេះបានត្រូវទៅជាមួយគ្នាលោកម្ចាស់លោកម្ចាស់ត្រូវបានរួយហើយក្នុងសំណាក់បាត់របស់គឺបិជាទេតើបានអាយ៉ាអាយ៉ាបានអញ្ចឹងខ្ញុំថ្ងៃនេះនៅមុខលោកអបរាជឆ្លៃតបទីប្រឹក្សាអ៊ីប្រកាសជារោគបញ្ជាដែលលោកបានបាត់នោះយកមកវិញទាំងអស់រួចហើយយកមកលោកអបរាជបញ្ជាពីទឹកចិត្តរបស់ខ្ញុំដែលការពារសន្តិសុខនៅក្នុងស្រុករីករាយរបស់យើងនេះឡូឡូអីអាយ៉ាលោកមិនចាទូសំដីធ្ងន់ហើយហ៎ឲ្យតែលោកមានចិត្តបែបនេះខ្ញុំអរគុណខ្លាំងណាស់ហើយចំណែករបស់ស្អីនោះมันសំខាន់ទេมันមានតម្លៃទេมันបាច់រកក៏បានដែរมันមកសល់មិញទៅផ្ទះរបស់លោកមានមហាចោរ18នាក់នៅក្នុងផ្ទះលោកដុតប្លន់និងសម្លាប់មនុស្សហ៎情丝缠